វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទចង្វាយខេត្តតាកែវកងកម្លាំងត្រូវតែការពាររដ្ឋាភិបាលស្រុកច្បាប់បាទនៅរសៀលថ្ងៃអង្គារ9កើតខែកដិកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង 16:00 នាទីនៅស្នងការដ្ឋាននគរបាលខេត្តតាកែវមានរៀបចំពិធីជួបសំណេះសំណាលជាមួយកងកម្លាំងប្រចាំបញ្ជានិងកងកម្លាំងអន្តរាគមន៍ពិសេសចំនួនបាទ315នាក់នៃស្នងការដ្ឋានខេត្តតាកែវពិធីនេះដែលស្ថិតក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមអ៊ូចភីអភិបាលនៃគណៈអបាខេត្តតាកែវដោយមានការអញ្ជើញចូលរួមពីលោកឧត្តមសេនីយ៍តោសុកសំណាងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តតាកែវលោកឧត្តមសេនីយ៍ត្រីឡាឡៃមេបញ្ជាការកងរាជអាវុធហត្ថខេត្តលោកស្រីប្រធានមន្ទីរពាក់ព័ន្ធជុំវិញខេត្តលោកស្រីឧត្តមសេនីយ៍វរៈសេនីយ៍ជាស្នងការរងនិងមន្ត្រីពាក់ព័ន្ធថ្លែងក្នុងពិធីសំណេះសំណាលនោះដែរឯកឧត្តមអ៊ូចភីអភិបាលខេត្តសូមសម្ដែងនឹងការកោតសរសើរចំពោះកងកម្លាំងនគរបាលខេត្តដែលបានខិតខំប្រឹងប្រែងយកអស់កម្លាំងកាយចិត្តកន្លងមកក្នុងការការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋក្នុងខេត្តទាំងមូលបន្តមកឯកឧត្តមអភិបាលខេត្តបានប្រគល់ថវិកាចំនួនបាទ10លានរៀលបាទអង្គរមួយតោនទឹកក្រូច100កេសទឹកសុទ្ធ100កេសជូនដល់លោកឧត្តមសេនីយ៍តោស្នងការសុខសំណាងដើម្បីត្រៀមការពារសន្តិសុខសម្រាប់ធ្នាប់ក្នុងឱកាសបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងពិសាអបុកសាមគ្គីការពារជាតិសាសនាព្រះមហាក្សត្រព្រមទាំងប្រតិទិនបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអបុកនៅថ្ងៃទី10 11 12វិច្ឆិកាឆ្នាំ2019ពេលខាងមុខនេះសូមបញ្ជាក់ថាឯកឧត្តមប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តអញ្ជើញត្រួតពិនិត្យមើលកន្លែងហូបចុកស្នាក់នៅនិងហូបបាយសាមគ្គីជាមួយកងកម្លាំងអន្តរាគមន៍ពិសេសរបស់ស្នងការដ្ឋានខេត្តតាកែវផងដែរបាទអរគុណណាស់បាទកន្លែងណាក៏ដូចកន្លែងណាដែរបាទទូទាំង25ខេត្តក្រុងបាទទូទាំង25ខេត្តក្រុងរាជធានីបាទគឺថារៀបចំពិធីនេះបាទគឺថាទូទាំងប្រទេសតែម្ដងបាទទាំងកងកម្លាំងនៅតាមបណ្ដាខេត្តតាមភូមិភាគតាមអីហ្នឹងបាទចំណុះភូមិភាគចំណុះកងពលអីហ្នឹងក្រសួងការពារជាតិបាទគឺថាសស្រាក់សរាមមែនតើបាទការចុះសួរសុខទុក្ខបាទហើយរួមប្រស័យសំណេះសំណាលជាមួយអង្គភាពបាទមួយចំនួនដែលពាក់ព័ន្ធនឹងសមត្ថកិច្ចបាទក្នុងការពារបុណ្យឯករាជ្យជាតិខាងមុខនេះបាទថ្ងៃ9វិច្ឆិកា